លោកហ៊ុនសែនកំពុងតែអួតអំពីជោគជ័យរបស់លោកដែលបានមកចូលរួមកិច្ចប្រជុំនៅលើឆាកអន្តរជាតិនោះថាលោកកំពុងមកប្រាស់ប្រជាពលរដ្ឋនិងចង់បាត់បង់ភាពបរាជ័យនៅក្នុងការដឹកនាំរបស់លោកនិងបកពួកដែលនឹងធ្វើឲ្យខាតបង់ផលប្រយោជន៍ជាតិដ៏ធំធេងនៅពេលខាងមុខនៃវិភាគនយោបាយដែលរដ្ឋភៀសខ្លួនកិច្ចពីការតាមចាប់ខ្លួនរបស់លោកហ៊ុនសែនជាលើកទី2គឺលោកកឹមសុខថ្លែងពីប្រទេសហ្វាំងឡង់នៅថ្ងៃទី31ដុល្លារថាលោកហ៊ុនសែនពិតជាបានជោគជ័យលើឆាកនយោបាយបន្លំរបស់លោកនៅក្នុងចំណុចដែលលោកមានមុខនៅក្នុងកិច្ចប្រជុំជាអន្តរជាតិនៅបណ្ដាប្រទេសមួយចំនួនដែលលោកចង់បង្ហាញប្រាប់បរដ្ឋថារបបរបស់លោកត្រូវបានគេទទួលស្គាល់លោកកឹមសុខអះអាងថាលោកហ៊ុនសែនកំពុងតែដឹកនាំប្រទេសទៅរកភាពបរាជ័យយ៉ាងខ្លាំងសម្រាប់ជាតិហើយភាពបរាជ័យនេះនឹងបង្ហាញឲ្យឃើញជាក់ស្ដែងនៅពេលខាងមុខជាមិនខានរឿងដែលលោកហ៊ុនសែនគម្រាមអ្នកវិភាគហ្នឹងគឺព្រោះតែគាត់បារម្ភខ្លាំងពេកអំពីផលប៉ះពាល់ដល់ដែនអំណាចរបស់គាត់ដូច្នេះហើយគាត់ក៏ធ្វើការគម្រាមធ្ងន់ធ្ងរដល់អ្នកវិភាគអ្នកអត្ថាធិប្បាយនយោបាយសកម្មជននយោបាយអំពីសេរីភាពនៃការបញ្ចេញមតិរបស់គេហ្នឹងធ្វើម៉េចឲ្យស្ថិតនៅក្នុងដែននៃការឃ្លាំមើលយ៉ាងដិតដល់របស់គាត់វិញពីព្រោះបើគាត់បើកចំហសេរីភាពប្រជាធិបតេយ្យពេញលេញក្នុងការបញ្ចេញយោបល់ធ្វើឲ្យដែនរបស់គាត់នឹងវាធ្លុះធ្លាយហើយធ្វើអំណាចរបស់គាត់នឹងបាត់ឆាប់ការថ្លែងរបស់លោកកឹមសុខនេះនៅបន្ទាប់ពីលោកហ៊ុនសែនបានប្រមាននៅវិភាគនៅចំពោះមុខកម្មករនៅស្រុកមុខកំពូលខេត្តកណ្ដាលនៅថ្ងៃទី31ដុល្លារថាអ្នកវិភាគមិនដឹងអីតាមការពិតលោកទទួលបានជោគជ័យពីការបានទៅចូលរួមកិច្ចប្រជុំរបស់លោកនៅតាមបណ្ដារដ្ឋមួយចំនួននាពេលកន្លងមកលោកហ៊ុនសែនសង្កត់ធ្ងន់ថាមកទល់ពេលនេះរបបរបស់លោកមិនទាន់ប៉ះពាល់អ្វីឡើយទៅរកបានអាហារូបករណ៍សម្រាប់បណ្ដុះបណ្ដាលនិស្សិតរបស់យើងទៅរកបាននៅកិច្ចសហប្រតិបត្តិការអន្តរជាតិទាំងនយោបាយសេដ្ឋកិច្ចរហូតដល់វិស័យការពារជាតិនិងសន្តិសុខជាតិផងប៉ុន្តែអស់លោកបែរជាចាត់ទុកធ្វើជាអ្នកវិភាគថាមិនតាន់ឃើញនៅលទ្ធផលជាដុំកពួតប៉ុន្តែលោកមានដែលគិតថាតើការប្រជុំអាស៊ីអឺរ៉ុបវាធ្លាប់មានកើតនៅកម្ពុជាទេនៅក្នុងប្រវត្តិរបស់កម្ពុជាតើការប្រជុំអាស៊ីអឺរ៉ុបនេះវាជាជោគជ័យការទូតរបស់កម្ពុជាឬយ៉ាងណាបើសិនជាការវិភាគលបបែបនេះគួរតែវិភាគទៅតាមអស់លោកទៅចោះក៏ប៉ុន្តែខ្ញុំមិនចង់ឲ្យកូនខ្មែរមានការភ័ន្តច្រឡំឬមានការយល់ខុសរហូតទៅដល់បង្រៀនកូនខ្មែរឲ្យចេះភ្លឺឬទេតើតើនៅវត្តមានលោកហ៊ុនសែនអាចទៅចូលរួមនៅក្នុងកិច្ចប្រជុំផ្សេងដូចជាកិច្ចប្រជុំនៅអង្គការសហប្រជាជាតិបរិយាញូវយ៉កកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅប្រទេសប៊ែលហ្សិកនិងកិច្ចប្រជុំនៅបណ្ដារដ្ឋផ្សេងទៀតនោះលោកកឹមសុខបញ្ជាក់ថាពុំមែនមានន័យថាប្រមុខរដ្ឋទាំងនោះទទួលស្គាល់របបរបស់លោកហ៊ុនសែនឡើយផ្ទុយទៅវិញក្នុងនាមរដ្ឋជាសមាជិករបស់អង្គការសហប្រជាជាតិនិងអាស៊ីអឺរ៉ុបនោះគេត្រូវតែប្រើនយោបាយការទូតរវាងមេដឹកនាំនីមួយៗហើយនៅទន្ទឹមនឹងនេះគេមើលឃើញកាន់តែច្បាស់ថែមទៀតគឺរបបលោកហ៊ុនសែននឹងរងការខាតបង់ដ៏ធំធេងនាពេលខាងមុខគឺការប្រឈមនឹងការបាត់បង់ការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបនិងប្រទេសដទៃទៀតលើសពីនេះទៀតធនាគារអន្តរជាតិធំដែលតែងតែផ្ដល់ប្រាក់កម្ចីនិងជំនួយដល់របបលោកហ៊ុនសែនក៏នឹងអាចឈប់ផ្ដល់កម្ចីនិងជំនួយដែរបើសិនជាលោកហ៊ុនសែនមិនកែប្រែការដឹកនាំរបស់ខ្លួនទៅរកការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពិតប្រាកដទេនោះរីសួរគាត់ទៅវិញថាប្រសិនបើពិតជាជោគជ័យតែអ្វីដែលគាត់បាននាំជូនពលរដ្ឋខ្មែរបន្ទាប់ពីនយោបាយការទូតដ៏មមាញឹកប្រមាណ1ខែនេះប៉ុន្តែអ្វីដែលគាត់នាំទៅជូនប្រជាពលរដ្ឋ1ខែនេះទីបំផុតគឺការព្រមានដល់ EBA របស់អឺរ៉ុបដែលសំខាន់វាប៉ះពាល់ទៅដល់មិនត្រឹមតែ EBA វាប៉ះពាល់ទៅដល់ទំនាក់ទំនងការទូតជាមួយនឹងបណ្ដាប្រទេសធំៗនៅអឺរ៉ុបនិងសម្ព័ន្ធមិត្តអឺរ៉ុបមានអាមេរិកមានកាណាដាមានអូស្ត្រាលីជាដើមព្រោះយើងបានធ្វើខុសនៅក្រឹតក្រមដែលជាដល់ EBA ទៅហើយដូច្នេះរឿងទាំងអស់ហ្នឹងគឺជាបរាជ័យហើយគាត់មិនយល់ថាអានឹងជាបរាជ័យនៅពេលដែលគេមិនទាន់ដាក់ទណ្ឌកម្មដោយផ្ទាល់គាត់យល់ថាជាជោគជ័យទៅវិញអានឹងវាជាការយល់ច្រឡំក្នុងនាមជាមេដឹកនាំតែមានការចេះដឹងតិចម្នាក់សហភាពអឺរ៉ុបកាលពីដើមខែតុលាបានជូនដំណឹងជាផ្លូវការក្នុងលិខិតមួយដល់របបក្រុងភ្នំពេញថាការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA
ក្រៅប្ររយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅក្នុងរយៈពេល6ខែដំបូងនេះសហភាពអឺរ៉ុបនឹងទុកពេលឲ្យរបបលហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញទាក់ទងនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់មន្ត្រីបកប្រឆាំងទាំង118រូបមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងឡើងវិញជាដើមក៏ប៉ុន្តែបើសិនជាលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តទេនោះសហភាពអឺរ៉ុបនឹងត្រួតពិនិត្យទៅលើការកែប្រែអរិយាប័ត្រដឹកនាំរបស់លោកហ៊ុនសែនថាតើគេនឹងផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះឬត្រូវបន្តទៀតឬយ៉ាងណាការអនុម័តដល់ប្រព័ន្ធអនុគ្រោះពន្ធនេះគឺជាការប្រតិបត្តិឋានមួយនាំមកនូវផលប៉ះពាល់អវិជ្ជមានយងវែងនិងប៉ះពាល់ដល់ចំហរបស់សហភាពអឺរ៉ុបនៅក្នុងការលើកកម្ពស់របៀបវរៈពាណិជ្ជកម្មនៅកម្ពុជារបាយការណ៍ពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនិងរបបលហ៊ុនសែនបង្ហាញថាក្រោមការអនុគ្រោះពន្ធនេះទំនិញកម្ពុជានាំចូលទៅទីផ្សារអឺរ៉ុបមានទឹកប្រាក់ដល់ទៅជាង$6,000 លានអាមេរិកក្នុងឆ្នាំ2017លោកហ៊ុនសែននិងមន្ត្រីរបស់លោកជាញឹកញយតែងតែបញ្ចេញប្រតិកម្មនិងមិនទទួលស្គាល់ការពិតទៅលើនៃវិភាគនិងអ្នករិះគន់ជាស្ដែងដោយករណីលោកកឹមសុខក្រោយពីលោកផុតទោសហើយត្រូវបានតុលាការដោះលែងចេញពីពន្ធនាគារវិញនោះលោកកឹមសុខនៅតែរក្សាចំហម៉ឺងម៉ាត់និងវិភាគរិះគន់របស់លោកហ៊ុនសែនអត់សំចៃមាត់ដដែលក៏ប៉ុន្តែលោកហ៊ុនសែនបានខឹងសម្បាយ៉ាងខ្លាំងនិងបានប្រមានតាមចាប់ខ្លួនលោកកឹមសុខវិញភ្លាមហើយមិនយូរប៉ុន្មានតុលាការរបស់លោកក៏ចេញដីកាតាមចាប់ខ្លួនលោកកឹមសុខវិញទៅតាមបណ្ដឹងរបស់លោកហ៊ុនសែនលើសពីនេះទៀតនរណាក៏ដឹងដែរថាសូម្បីតែបរិវត្តរងគ្រោះដីធ្លីនាំគ្នាតវ៉ាធ្វើបាតកម្មដើម្បីទាមទារសិទ្ធិសេរីភាពនិងសិទ្ធិរស់រាននៅលើដីធ្លីកម្មសិទ្ធិរបស់ខ្លួននោះក៏រងការចាប់ប្រកាន់ផ្សេងពីរបបលហ៊ុនសែននិងចាប់ខ្លួនអ្នកខ្លះដាក់ពន្ធនាគារដែរដូចជាករណីអ្នកស្រីទេវនីសកម្មជនបង្កក់និងអ្នករងគ្រោះដីធ្លីដទៃទៀតជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានាធិបតីវ៉ាស៊ីនតោនបាទលោកអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានអំពីការបដូរឈ្មោះសំណង់អគារសាធារណៈឯនេះទៅវិញទាំងបបជិតទាំងក្រហមរិះគន់របបក្រុងភ្នំពេញដែលបានសម្រេចផ្លាស់ប្ដូរឈ្មោះមន្ទីរពេទ្យព្រះកុសមៈដែលគេស្គាល់ថាជាមន្ទីរពេទ្យលោកសង្ឃឲ្យទៅជាឈ្មោះមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈវិញក្រោយពីទទួលបានអំណោយជាអគារពីរដ្ឋាភិបាលចិនលោកវ៉ានសមេតមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះព្រះសង្ឃនយុវជនយល់ថារបបក្រុងភ្នំពេញមិនគួរបដូរឈ្មោះមន្ទីរពេទ្យប្រវត្តិសាស្ត្ររបស់ខ្មែរដ៏ធំមួយដោយគ្រាន់តែទទួលបានជំនួយអគារពីរដ្ឋាភិបាលចិនទេព្រះតេជគុណសឿនសេងហុងគង់នៅវត្តពិភពរាំងសីហៅវត្តចិនដំដៃខាងជើងសង្កាត់ស្រះចកខណ្ឌដូនពេញមានថេរដីកាថាការផ្លាស់ប្ដូរឈ្មោះមន្ទីរពេទ្យព្រះកុសមៈអាចធ្វើឲ្យក្មេងជំនាន់ក្រោយមិនស្គាល់ឈ្មោះដើមនៃមន្ទីរពេទ្យនេះនិងហាក់បញ្ជាក់ថាក្រោមការដឹកនាំនៃរបបក្រុងភ្នំពេញប្រទេសកម្ពុជាកំពុងស្ថិតក្រោមអាណានិគមរបស់ចិនកុម្មុយនីសគេអាចបូកឈ្មោះបានពីអតីតព្រះមហាក្សត្រខ្មែរហើយមកដាក់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិនចឹងទៅយើងអាចចង់បញ្ជាក់ថាឥឡូវគឺថាប្រទេសកម្ពុជាគឺស្ថិតនៅក្រោមខាងរដ្ឋបាលទៅចិនរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំមុនហេងកាលពីថ្ងៃទី30តុលាបានធ្វើជាអធិបតីនៅក្នុងពិធីសាសនាដើម្បីបើកការដ្ឋានសាងសង់អគារថ្មីដែលត្រូវសាងសង់លើផ្ទៃដីជាង 10000 ម៉ែត្រការ៉េក្នុងបរិវេណមន្ទីរពេទ្យព្រះកុសមៈអគារថ្មីនេះឈ្មោះអគារមិត្តភាពកម្ពុជាចិនព្រះកុសមៈហើយមានទំហំជាង 20000 ម៉ែត្រការ៉េនិងត្រូវចំណាយទឹកប្រាក់អស់ចំនួនជាង550លានយួនស្មើនឹងប្រមាណ$80 លានអាមេរិកមន្ទីរពេទ្យព្រះកុសមៈដែលគេស្គាល់ថាជាមន្ទីរពេទ្យលោកសង្ឃស្ថិតក្នុងខណ្ឌទួលគោកត្រូវបានកសាងនៅឆ្នាំ1953និងដាក់ឲ្យដំណើរការនៅឆ្នាំ1956ដោយយកតាមព្រះនាមព្រះមហាក្សត្រីខ្មែរមួយអង្គព្រះនាមស៊ីសុវត្ថិមនីវង្សកុសមៈនារីរតន៍សេរីវឌ្ឍនាដែលបានសោយរាជ្យនៅចន្លោះឆ្នាំ1960ដល់ឆ្នាំ1970នៅថ្ងៃទី30តុលា Facebook ផ្លូវការរបស់ក្រសួងសុខាភិបាលក៏បានចេញផ្សាយវីដេអូឃ្លីបរយៈពេល78នាទីបង្ហាញថាក្រោយការសាងសង់អគារថ្មីនៃមន្ទីរពេទ្យព្រះកុសមៈនឹងត្រូវផ្លាស់ប្ដូរឈ្មោះទៅជាមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈមន្ទីរពេទ្យព្រះកុសមៈនឹងត្រូវប្ដូរឈ្មោះទៅជាមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈដែលចាប់ផ្ដើមសាងសង់ចាប់ពីដំណាច់ខែតុលាឆ្នាំ2018មានរយៈពេល40ខែនិងចំណាយទឹកប្រាក់អស់550លានយួនប្រហែល$81 លានអាមេរិកអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណនិងអ្នកស្រីអោកវ៉ាន់ឌិនបានទេនៅថ្ងៃទី31តុលាដោយសារមិនលើកទូរស័ព្ទ Facebook ក្រសួងសុខាភិបាលបង្ហាញដែរថាអគារមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈ
នឹងត្រូវចំណាយពេលសាងសង់អស់រយៈពេល40ខែដែលមានកម្ពស់53ម៉ែត្រ11ជាន់អគារនេះមានប្រព័ន្ធផ្គត់ផ្គង់ទឹកអគ្គិសនីនិងប្រព័ន្ធបង្ហូរទឹកស្អុយហេដ្ឋារចនាសម្ព័ន្ធស្តង់ដារបែបប្រទេសចិនហើយអាចស្របតាមអាកាសធាតុរដូវប្រាំងនិងរដូវវស្សាអគារថ្មីនេះត្រូវចែកចេញជាផ្នែកដូចជាផ្នែកពិគ្រោះជំងឺក្រៅផ្នែកសង្គ្រោះបន្ទាន់ផ្នែកបច្ចេកវិទ្យាវិទ្យាសាស្ត្រផ្នែកជំងឺទូទៅផ្នែកជំងឺវះកាត់ព្រមទាំងសេវាជំនួយផ្សេងៗទៀតអគារនេះមានសមត្ថភាពអាចដាក់គ្រែឲ្យទទួលអ្នកជំងឺសម្រាប់ព្យាបាលចំនួនសរុប400គ្រែយុវជននៅរាជធានីភ្នំពេញម្នាក់លោកខាន់ភូមិន្ទសម្ដែងការមិនពេញចិត្តចំពោះការបដូរឈ្មោះមន្ទីរពេទ្យព្រោះជាការបាត់បង់ប្រវត្តិសាស្ត្ររបស់ខ្មែរយុវជនរូបនេះយល់ថាប្រសិនបើភាគីចិនចង់ផ្ដល់ជំនួយជួយសុខាភិបាលកម្ពុជាដោយស្មោះមែនគួរទុកឈ្មោះមន្ទីរពេទ្យជាប្រវត្តិសាស្ត្រឲ្យខ្មែរទុកសិទ្ធិឲ្យភាគីខ្មែរគ្រប់គ្រងទាំងស្រុងនិងមិនត្រូវមានភាគហ៊ុនរបស់ចិនទេតាមត្រង់សូម្បីតែក្មេងតែទើបរៀនក៏ដឹងថាជំនួយបែបនេះគេហៅថាជំនួយមួយដែលហៅថាមានព្រៀបគឺចង់បានទេឈ្មោះទៅវិញចង់បានហៅថាជាជំនួយដែលចង់បានសំណងទៅវិញជាជំនួយដែលចង់បានអ្វីមួយពីកម្ពុជាទៅវិញជាកំណត់ខ្ញុំជាជំនួយមួយហាក់ដូចជាសម្លឹងមើលអ្វីមួយអតីតព្រះរាជលេខាផ្ទាល់របស់ព្រះបាទនរោត្តមសីហនុគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោរំលឹកថាមន្ទីរពេទ្យនេះបានយកព្រះនាមរបស់ព្រះមេដារបស់ព្រះបាទនរោត្តមសីហនុហើយទ្រង់បានសោយទីបង្គត់នៅប្រទេសចិនកាលពីឆ្នាំ1975ទោះជាយ៉ាងណាព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោចង់ឃើញគុណភាពវិស័យសុខាភិបាលនៅមន្ទីរពេទ្យព្រះកុសុមៈមានភាពរីកចម្រើនជាងមុនក្រោយទទួលបានជំនួយពីចិនតែដូច្នេះបើសិនជាគេបដូរឈ្មោះមន្ទីរពេទ្យព្រះកុសុមៈទៅជាប្រតិភិបខ្មែរចិនព្រះកុសុមៈគឺវាមិនឆ្លងដែរពីព្រោះលោកក៏បានជាវិញ្ញាណសាក្សីនៃវិញ្ញាណមិត្តភាពរវាងចិនហើយនិងខ្មែរដែរខ្ញុំសូមទោសណាជាបងរបស់ខ្ញុំទោះប៉ុន្តែខ្ញុំសូមពន្យល់ឲ្យយុវជនហើយនិងប្រជាពលរដ្ឋខ្មែរយល់ច្បាស់វាអត់មានការខុសឆ្គងអីទេសម្រាប់ព្រះបាទព្រះរាជាព្រះកុសុមៈលោកធ្លាប់ធ្វើជាភ្ញៀវកិត្តិយសរបស់ចិនក្នុងរយៈពេល2ឆ្នាំមុនលោកសៃជាបុគ្គលហើយនឹងប្រពន្ធព្រះមហាវីរក្សត្រលោកជាភ្ញៀវកិត្តិយសជាមិត្តមហាមិត្តរបស់ចិនដែរដូច្នេះវាអត់មានប៉ះពាល់អីដល់កម្ពុជាទេពលរដ្ឋនិងព្រះសង្ឃចង់ឲ្យរបបក្រុងភ្នំពេញទទួលជំនួយផ្នែកសុខាភិបាលពីរដ្ឋាភិបាលចិនយកទៅបង្កើតមន្ទីរពេទ្យថ្មីដោយដាក់ឈ្មោះមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនជាងការបដូរឈ្មោះមន្ទីរពេទ្យព្រះកុសុមៈខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីដូចខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីគឺការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈគេហទំព័ររបស់វិទ្យុអាស៊ីសេរីផ្ទាល់ក៏បានតាមរយៈ YouTube ក៏បាននិងតាមរយៈ Facebook ក៏បានដែរហើយបើសិនជាលោកអ្នកនាងចង់ស្ដាប់ការផ្សាយនេះតាមរយៈរលកធាតុអាកាសខ្លីគឺ short wave នោះគឺយើងមានការផ្សាយមួយគឺពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះព្រឹកហ្នឹងគឺតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង 9320 kHz ស្មើនឹងកម្ពស់ 32m ចំណែកឯពេលយប់វិញគឺចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លីដដែលគឺ 9325 kHz និងកម្ពស់ 32m និង 11750 kHz ស្មើនឹងកម្ពស់ 26m បាទសូមអរគុណបាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីខេត្តបន្ទាយមានជ័យឯណោះប្រជាពលរដ្ឋនៅស្រុកស្វាយជែករិះគន់អាជ្ញាធរខេត្តនេះថាបណ្ដោយឲ្យក្រុមហ៊ុនគង់មានធ្វើអាជីវកម្មថ្មភ្នំបានផលចំណេញប៉ុន្តែធ្វើឲ្យបានតែប្រយោជន៍ផ្ទាល់ខ្លួនហើយធ្វើឲ្យហិនហោចទ្រព្យសម្បត្តិធនធានធម្មជាតិរបស់ជាតិនិងប៉ះពាល់ដល់ទីបញ្ចុះសពដូនតារបស់អ្នកស្រុកការរិះគន់នេះគឺដោយសារតែអ្នកស្រុកបានទាមទារឲ្យអាជ្ញាធរបញ្ឈប់ក្រុមហ៊ុននេះជិត1ឆ្នាំទៅហើយតែនៅតែគ្មានដំណោះស្រាយមិនតែប៉ុណ្ណោះក្រុមហ៊ុននេះកំពុងធ្វើសកម្មភាពបំពានដោយសេរីទៀតផងលោកជាតិចំណានមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះតំណាងពលរដ្ឋនៅឃុំតាភោស្រុកស្វាយជ័យលោកដេតសុផាតឲ្យដឹងនៅថ្ងៃទី31 តុលាថាសប្តាហ៍ថ្ងៃក្រុមហ៊ុនគង់មានធ្វើអាជីវកម្មវេកំទេចថ្មនៅភ្នំតាដុងក្នុងឃុំតាភោធ្វើសកម្មភាពខ្លាំងប្រមាណ1ខែហើយលោកបន្ថែមទៀតថាថ្មដែលក្រុមហ៊ុនមួយនេះវេកំទេចហើយដឹកយកទៅលក់ឲ្យក្រុមអ្នកធ្វើអាជីវកម្មផ្លូវថ្នល់នៅក្នុងឃុំក្បែរស្រុកស្វាយជ័យផងនិងដឹកទៅលក់នៅតំបន់មួយចំនួនទៀតក្នុងខេត្តបន្ទាយមានជ័យពលរដ្ឋរូបនេះអះអាងទៀតថាពលរដ្ឋនៅក្នុងឃុំ
បានត្រឹមតែស្រក់ទឹកភ្នែកសោកស្ដាយភ្នំព្រោះមិនអាចរារាំងក្រុមហ៊ុននេះឲ្យបញ្ឈប់បាននោះទេអ្វីដែលខ្ញុំមិនពេញចិត្តពួកខ្ញុំជាបរិបទគឺអ្វីក៏ដោយចង់បានឲ្យខាងអាជ្ញាធរមូលដ្ឋានឬក៏អាជ្ញាធរក្រុមដាក់ដាក់គឺពេលខ្លះឲ្យគេឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់ពលរដ្ឋខ្លះតែយើងចង់បានឲ្យគេឈប់ហើយប៉ុន្តែគាត់ធ្វើអ្វីដូចជាអត់ឈប់ពីព្រោះយើងចង់បានជាទីទីថាយើងអាចនឹងសិទ្ធិជាហើយគាត់មិនអាចទៅតាមយើងព្រោះយើងក៏ជាម្ចាស់ឆ្លងនេះដែរទាំងលើការងារទាំងអស់នៅទីតងនឹងការងារអភិវឌ្ឍន៍មួយសំខាន់គឺចង់ឲ្យអាជ្ញាធរមូលដ្ឋានគាត់ឡើងវិញទីតងទៅនឹងមតិពលរដ្ឋទូថាតើគាត់ធ្វើអញ្ចឹងខុសអត់ហើយមតិជាច្រើនប៉ុណ្ណាដែលគ្រប់គ្រងឲ្យធ្វើមតិជាច្រើនប៉ុណ្ណាដែលគេបដិសេធឲ្យក្រុមហ៊ុនធ្វើហើយគួរតែរកវិធីសាស្ត្រយ៉ាងណាដើម្បីឲ្យបញ្ឈប់ក្រុមហ៊ុនលោកអ្នកសុផាតបន្តទៀតថាអាជីវកម្មភ្នំនេះដំណើរការទៅបានដោយសារតែមានភ្លើងខៀវពីអាជ្ញាធរខេត្តនិងមន្ត្រីថ្នាក់លើពាក់ព័ន្ធព្រោះអាជ្ញាធរមូលដ្ឋានសុទ្ធតែបានដឹងរឿងនេះដែរប៉ុន្តែមិនហ៊ានបញ្ឈប់ក្រុមហ៊ុននេះឡើយអាស៊ីសេរីមិនអាចតាក់ទងអភិបាលស្រុកស្វាយជ័យលោកលឿនសុភ័ក្រដើម្បីសុំការអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី31តុលាដោយលោកមិនលើកទូរស័ព្ទចំណែកប្រធានមន្ត្រីរាយនឹងធម្មពលខេត្តបន្ទាយមានជ័យលោកសុតវឌ្ឍនាក៏មិនទាន់តាក់ទងសុំការពន្យល់ជុំវិញបញ្ហានេះបានដែរដោយហៅចូលហើយតែលោកចុចផ្ដាច់ទៅវិញចំណែកអភិបាលស្រុកស្វាយជ័យលោកលឿនសុភ័ក្រក៏ធ្លាប់បដិសេធមិនឆ្លើយអាស៊ីសេរីដោយរងចាំសុំយោបល់ពីថ្នាក់លើជាមុនសិនប្រជាពលរដ្ឋដែលដឹងថានៅកំពូលភ្នំនេះមានទួលប្រាសាទបុរាណចំនួន3កន្លែងដែលជាទីសក្ការៈរបស់ពួកគាត់ហើយជារៀងរាល់ឆ្នាំពលរដ្ឋក្នុងឃុំតាភោតែងតែនាំគ្នាទៅធ្វើបុណ្យទាននៅលើភ្នំមួយនេះដើម្បីសូមសេចក្តីសុខសប្បាយជាប្រចាំបាទមន្ត្រីសម្របសម្រួលការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគៀលលើកឡើងថាអាជ្ញាធរក្នុងខេត្តនេះហាក់មិនខ្វល់រឿងសំណើរបស់ពលរដ្ឋសូមឲ្យជួយថែរក្សាសម្បត្តិធនធានធម្មជាតិដូចជាភ្នំជាដើមនោះទេលោកអះអាងថាអាជ្ញាធរធ្វើបែបនេះដោយខុសពីគោលការណ៍ប្រជាធិបតេយ្យហើយមូលហេតុដែលធ្វើឲ្យពលរដ្ឋកាន់តែជួបការលំបាកដោយសារអស់ព្រៃភ្នំជាកន្លែងដែលពួកគាត់ទាញយកអនុផលនិងជាទីសក្ការៈរបស់ពលរដ្ឋយើងឃើញថាតែភ្នំតាណាក៏ទៅពេកដែរដោយសារតែអ្នកមានលុយអ្នកមានអីអញ្ចឹងគេទិញគេអីអស់ហើយគ្មានតាណាអត់ហ៊ាននិយាយទេអត់ហ៊ានថាទេដោយសារមកយេដោយសារខ្លាចអស់លោកខ្លាចប៉ុនខ្លាចស័កខ្លាចយករបស់លោកធំអស់ហ្នឹងណាដែលគាត់បានអាជ្ញាប័ណ្ណមកកកាយភ្នំហើយបានលុយបានកាក់ចិញ្ចឹមមានបានទៅក្រុមគ្រួសារខ្លួនបែរទៅជាសម្បត្តិធម្មជាតិសម្រាប់ខេត្តបន្ទាយមានជ័យត្រូវរលាយដោយសារស្នាដៃខ្លួនបាទភ្នំតាដុងជាសម្បត្តិធនធានធម្មជាតិបម្រើប្រយោជន៍ដល់ពលរដ្ឋចំនួន3ឃុំស្មើប្រមាណ 5000 គ្រួសារភ្នំមួយនេះមានទទឹងប្រហែល 1500 ម៉ែត្រនិងបណ្ដោយប្រមាណ 2000 ម៉ែត្រស្ថិតក្នុងឃុំតាភោស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យអ្នកភូមិចាត់ទុកភ្នំមួយនេះជាសម្បត្តិធម្មជាតិតែមួយគត់របស់ពួកគាត់ដោយពួកគាត់រំពឹងទុកថាទៅថ្ងៃអនាគតភ្នំនេះនឹងប្រែក្លាយជារមណីយដ្ឋានធម្មជាតិយ៉ាងស្រស់ស្អាតព្រោះនៅខាងមុខភ្នំមានអាងទឹកដ៏ធំនិងមានទេសភាពស្រស់ស្អាតទៀតផងអ្នកភូមិធ្លាប់ទាមទារឲ្យអាជ្ញាធរបញ្ឈប់ក្រុមហ៊ុនមួយនេះតាំងពីពេលកំពុងបោះទីតាំងកាលពីខែមករាឆ្នាំ2018មកប៉ុន្តែគ្មានដំណោះស្រាយទេរហូតដល់ក្រុមហ៊ុននេះធ្វើសកម្មភាពបានជោគជ័យសប្តាហ៍ថ្ងៃភ្នំតាដុងចាប់ផ្ដើមខូចរូបរាងបណ្ដាហើយដោយពុំមានអាជ្ញាធរណាអើពើទប់ស្កាត់នៅឡើយទេខ្ញុំបានជាចំណានអាស៊ីសេរី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះអាស៊ីសេរីបាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់ព័ត៌មានពិស្ដារបន្ថែមទៀតតទៅជាមួយនឹងបទសម្ភាសន៍សំទោសសេចក្តីរាយការណ៍ពិស្ដារតទៅទៀតបាទសេចក្តីរាយការណ៍ពិស្ដារបាទនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីអ្នកវិភាគព្រមានពីវិបត្តិធ្ងន់ធ្ងរប្រសិនបើកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបហើយនៅចុងក្រោយនោះគឺជាព័ត៌មានបញ្ចប់ការព្រមានបន្តកើតមានឡើងជាហូរហែក្រោយសហភាពអឺរ៉ុបប្រកាសជាផ្លូវការអំពីចំណាត់ការនីតិវិធីក្នុងការដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬ EBA ពីកម្ពុជាកាលពីដើមខែតុលាដោយសារតែរបបលោកហ៊ុនសែននៅតែរឹងទទឹងមិនព្រមដោះស្រាយវិបត្តិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជា
ក្នុងរបាយការណ៍វិភាគមួយចេញផ្សាយកាលពីថ្ងៃទី20 តុលាទីភ្នាក់ងារវិតម្លៃចំណាត់ថ្នាក់ឥណទានពិភពលោក Moody Investor Services របស់សហរដ្ឋអាមេរិកព្រមានថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះនឹងបណ្ដាលឲ្យកម្ពុជាប្រឈមនឹងការថមថយកំណើនសេដ្ឋកិច្ចនិងមានចំណាត់ថ្នាក់អវិជ្ជមានផ្នែកឥណទានដែលជាហេតុធ្វើឲ្យប្រទេសនេះពិបាកនឹងទទួលបានកម្ចីពីបរទេសឬទទួលបានកម្ចីពីបរទេសក្នុងអត្រាការប្រាក់កម្រិតខ្ពស់ទីភ្នាក់ងារដដែលនេះវិភាគឃើញថាប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវបានដកចេញពីកម្ពុជាមែននោះការកំណត់អត្រាពន្ធថ្មីពីសំណាក់សហភាពអឺរ៉ុបនឹងបណ្ដាលឲ្យមានការបង្កើនថ្លៃដើមលើមុខទំនិញផលិតនៅកម្ពុជាដែលត្រូវនាំចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបការធ្លាក់ចុះសមត្ថភាពប្រកួតប្រជែងខាងតម្លៃសមត្ថភាពទាក់ទាញរបស់កម្ពុជាធ្វើជាមូលដ្ឋានផលិតកម្មនិងការធ្លាក់ចុះលំហូរវិនិយោគផ្ទាល់ពីបរទេសដែលអាចធ្វើឲ្យប៉ះពាល់ដល់ការរក្សាស្ថិរភាពសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅកម្ពុជាទន្ទឹមគ្នានេះដែរទីភ្នាក់ងារ Moody ដដែលក៏លើកឡើងដែរថាប្រសិនបើសហភាពអឺរ៉ុបសម្រេចចិត្តដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមែននោះប្រទេសលោកសេរីដទៃទៀតរួមមានប្រទេសអូស្ត្រាលីនិងកាណាដាជាដើមអាចនឹងពិចារណាធ្វើតាមសហភាពអឺរ៉ុបក្នុងការពិនិត្យសាររើមើលឡើងវិញលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលខ្លួនមានជាមួយកម្ពុជាដោយការនេះនឹងរឹតតែបង្កើនផលប៉ះពាល់ទៅលើការនាំចេញរបស់កម្ពុជាជាប់ចំណាត់ថ្នាក់ខាងសមត្ថភាពប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចលេខ110ស្ទើរតែនៅបាតតារាងក្នុងចំណោម140ប្រទេសនៅលើសកលលោកគឺទាបជាងប្រទេសមួយចំនួននៅក្នុងតំបន់រួមមានហ្វីលីពីន ប្រុយណេ វៀតណាម ស្រីលង្កា បង់ក្លាដេសនិងប្រទេសនេប៉ាល់ដែលសុទ្ធតែមានសក្តានុពលខាងផលិតកម្មវាយនភ័ណ្ឌនេះបើយោងតាមរបាយការណ៍ភាពប្រកួតប្រជែងសកលឆ្នាំ2018របស់អង្គការវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum ទើបនឹងចេញផ្សាយកាលពីថ្ងៃទី16 តុលាបន្ថែមពីលើការព្រមាននិងការរកឃើញនេះក្នុងបទសម្ភាសន៍មួយជាមួយទស្សនាវដ្តី Southeast Asia Globe លោក Marco Kalina សមាជិកគណៈកម្មការនយោបាយនៃក្រមធុរកិច្ចអាល្លឺម៉ង់ប្រចាំកម្ពុជាថ្លែងថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានទៅលើឧស្សាហកម្មនេះស្ទើរតែទាំងស្រុងលោកថាមិនត្រឹមតែអ្នកផលិតទេដែលនឹងត្រូវរងការប៉ះពាល់ភាគីទី3ដូចជាក្រុមហ៊ុនសេវាកម្មដឹកជញ្ជូនក្នុងស្រុកនិងអន្តរជាតិអាជីវកម្មផ្គត់ផ្គង់ម្ហូបអាហារនិងប្រតិបត្តិការកំពុងផែខេត្តព្រះសីហនុជាដើមក៏នឹងទទួលរងនឹងការប៉ះពាល់ពីវិស័យវាយនភ័ណ្ឌដែលនឹងត្រូវកាត់បន្ថយនេះដែរលោកបន្តថាការពិនិត្យសាររើមើលឡើងវិញរបស់សហភាពអឺរ៉ុបលើការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះអាចនឹងរារាំងក្រុមអ្នកបញ្ជាទិញពីការសម្រេចចិត្តបញ្ជាទិញផលិតផលនៅកម្ពុជាព្រោះក្រុមអ្នកបញ្ជាទិញទាំងនេះត្រូវការធ្វើផែនការយ៉ាងហោចណាស់ឲ្យបាន6ខែនៅមុនរដូវកាលសង្វាក់ផលិតកម្មថ្មីចូលមកដល់ដោយឡែកសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬ GMAC បានហៅគម្រោងការដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែអាវុធឬ EBA របស់សហភាពអឺរ៉ុបជាបណ្ដោះអាសន្ននេះថាគឺជាហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយសម្រាប់វិស័យឯកជនរួមទាំងវិនិយោគិនកម្មករនិយោជិតនិងអ្នកបញ្ជាទិញសមាគមនេះទទួលស្គាល់ថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបណ្ដោះអាសន្នឬការសម្រេចដាក់ទណ្ឌកម្មរយៈពេលខ្លីណាមួយជាឯកតោភាគីរបស់សហភាពអឺរ៉ុបមកលើកម្ពុជានឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានរយៈពេលយូរអង្វែងដល់ជីវភាពរបស់កម្មករនិយោជិតនិងក្រុមគ្រួសាររបស់ពួកគាត់និងថារាល់ការវិវត្តទាំងអស់ដែលកម្ពុជាសម្រេចបានក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់គ្រប់ភាគីទាំងអស់រួមទាំងដៃគូអភិវឌ្ឍន៍និងសហភាពអឺរ៉ុបផងអាចនឹងត្រូវបំផ្លាញចោលយ៉ាងឆាប់រហ័សប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមែននោះអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះយល់ឃើញថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះមិនមែនជាការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបមកលើកម្ពុជានោះទេក៏ប៉ុន្តែលោកថាបញ្ហាសំខាន់គឺសហភាពអឺរ៉ុបមិនចង់ឲ្យការធ្វើជំនួញពាណិជ្ជកម្មរបស់ខ្លួនជាមួយកម្ពុជាមានការប្រឡាក់ប្រឡូកឬពាក់ព័ន្ធទៅនឹងបញ្ហានៃការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាលោកបណ្ឌិតមាសនេះថាការធ្វើឲ្យមានការរអាក់រអួលណាមួយទៅលើប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនឹងមានផលប៉ះពាល់យ៉ាងធំធេងដល់សេដ្ឋកិច្ចទាំងថ្នាក់ជាតិនិងទាំងថ្នាក់មូលដ្ឋាន
បើសិនជាយើងគ្រាន់តែនិយាយត្រឹមតែការប៉ះពាល់ទៅដល់កម្មករម្នាក់បាត់បង់ប្រាក់ខែនោះអានឹងវាឃើញតិចតួចទេក៏ប៉ុន្តែសំខាន់យើងត្រូវទទួលស្គាល់ថានៅក្នុងកម្មករម្នាក់ត្រូវចិញ្ចឹមមនុស្ស2ឬ3នាក់ទៀតទោះបីជាប្រាក់ខែនឹងមានតែ$168ឬក៏$200នៅក្នុងមួយខែមែនក៏ប៉ុន្តែគាត់ត្រូវទទួលក្នុងការចិញ្ចឹមដល់គ្រួសារបងប្អូននៅខាងក្រោយដល់តែ2ឬ3នាក់យ៉ាងតិចនេះបាទហើយបើយើងមើលទៅលើគ្រួសារនៅតាមជនបទទៀតការខ្ចីលុយយើងដឹងហើយថាចំនួនលុយដែលប្រាក់ដែលខ្ចីពីធនាគារពីស្ថាប័នមីក្រូហិរញ្ញវត្ថុអីហ្នឹងវាមានរហូតទៅដល់$3000ទៅ$4000លាននោះអានេះមានឋានៈនៃជាពាក់ប្រាក់មានភូមិខ្លះរហូតដល់80ទៅ90%ហ្នឹងគឺពាក់ព័ន្ធនឹងការខ្ចីប្រាក់ហ្នឹងហើយការខ្ចីប្រាក់នេះគឺសង្ឃឹមអីគឺសង្ឃឹមទៅលើបានប្រាក់សំណងដែលបានពីប្រាក់ខែមកហ្នឹងយកទៅសងបណ្ដោះគេហើយយកលុយអាចទៅសង់ផ្ទះឬក៏ទិញម៉ូតូថ្មីជិះឯដែលយើងឃើញជាក់ស្ដែងសម្រាប់ជីវិតកម្មករបាទបើតាមសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬជីម៉ាក់វិស័យវាយនភ័ណ្ឌនិងស្បែកជើងនៅកម្ពុជាផ្ដល់ការងារដោយផ្ទាល់ដល់កម្មករនិយោជិតសរុបប្រមាណ700,000នាក់ក្នុងនោះ 85% ជាស្ត្រីមកពីតាមបណ្ដាខេត្តនានានៅជនបទក្នុងមួយខែទឹកប្រាក់សរុបប្រមាណជាង$150 លានអាមេរិកត្រូវចំណាយទៅលើកម្មករនិយោជិតទាំងនេះបន្ថែមពីលើនេះប្រជាពលរដ្ឋប្រមាណ2 លាននាក់ផ្សេងទៀតក៏កំពុងពឹងផ្អែកលើវិស័យនេះដោយប្រយោលផងដែរផ្អែកតាមទិន្នន័យរបស់ក្រុមហ៊ុនស្រាវជ្រាវទិន្នន័យ CEIC របស់សហរដ្ឋអាមេរិកឲ្យដឹងថាបំណុលរបស់ពលរដ្ឋកម្ពុជានៅទូទាំងប្រទេសកើនឡើងរហូតដល់ទៅ$3,000 លានអាមេរិកគិតត្រឹមខែមេសាឆ្នាំ2018ដែលនេះគឺជាចំនួនដ៏ខ្ពស់បំផុតមួយនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោក$10,000យល់ឃើញថាក្រៅពីកម្មករនិយោជិតនិងអ្នកនៅក្នុងបន្ទុកកម្មករនិយោជិតការដកប្រព័ន្ធអនុគ្រោះពន្ធនេះក៏អាចបង្កផលប៉ះពាល់ខ្លាំងដល់ធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរនៅពេលដែលកម្មករនិយោជិតមិនអាចរកប្រាក់ដោះបំណុលធនាគារឬមីក្រូហិរញ្ញវត្ថុទាំងនោះបានដោយសារតែបាត់បង់ការងារធ្វើនៅពេលដែលសហភាពអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបើសិនជាប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវបានសហគមន៍អឺរ៉ុបព្យួរមែនឬក៏លោកចោលមែនអាហ្នឹងគឺវាមានផលប៉ះពាល់ខ្លាំងប៉ះពាល់គឺទី1កម្មករផ្ទាល់ទី2អ្នកនៅក្នុងបន្ទុករបស់កម្មករហើយទី3គឺធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងឯងហើយខ្ញុំជឿថាបើសិនជាដំណាក់កាលទៅដល់នឹងមែនពិបាកនឹងធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងទៅរឹបអូសយកទ្រព្យសម្បត្តិដីធ្លីផ្ទះសម្បែងរបស់គាត់មកអាចរឹបអូសបានមួយពីរប៉ុន្តែបើសិនជាច្រើនពេកគឺថាអាចនឹងមានជាចលាចលមួយក្នុងសង្គមចង់មិនចង់ក៏ត្រូវតែចេញអន្តរាគមន៍កុំឲ្យមានការរបូតយកដីយកធ្លីយកផ្ទះសម្បែងអីចឹងដែរក្រៅពីការលើកឡើងនេះអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកកឹមសុខយល់ថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិតែប៉ុណ្ណោះទេតែលោកហ៊ុនសែនខ្លួនឯងក៏នឹងត្រូវប្រឈមមុខយ៉ាងធ្ងន់ធ្ងរចំពោះការរក្សាស្ថិរភាពនៃអំណាចរបស់លោកផងដែរដោយសារតែប្រទេសចិនដែលជាអ្នកជួយរក្សាអំណាចរបស់លោកជាអ្នកខាត់បងប្រយោជន៍ច្រើនជាងគេពីរឿងនេះបើតាមលោកកឹមសុខប្រទេសចិនបានកេងចំណេញផលប្រយោជន៍សេដ្ឋកិច្ចយ៉ាងច្រើនលើសលប់ពីប្រព័ន្ធ EBA របស់សហភាពអឺរ៉ុបនេះតាមរយៈការនាំចូលវត្ថុធាតុដើមមកកម្ពុជានិងប្រើទំនិញដែលផលិតនៅចិនតែយកមកដាក់ផ្លាកនៅកម្ពុជាដែលប្រើប្រាស់ប្រទេសកម្ពុជាធ្វើជាឈ្នន់ដើម្បីនាំចេញទៅអឺរ៉ុបដើម្បីទទួលបានការអនុគ្រោះពន្ធពិសេសនេះថៅកែភាគច្រើនគឺជាចិនប្រមាណ 50% ជាចិនបានចំណេញពី EBA ចំណេញលើសលប់ចំណេញជាមួយនឹងអ្នកដឹកនាំកម្ពុជាហើយមកក្នុងស្ថានភាពនេះនៅសល់ EBA មួយដែលជាកម្លាំងធំក្នុងការទាញប្រយោជន៍របស់គេត្រូវអឺរ៉ុបដកចេញទៀតដូច្នេះផលប្រយោជន៍របស់ចិត្តនៅស្រុកខ្មែរនេះកាន់តែខើចនៅពេលដែលពួកគេបាត់ផលប្រយោជន៍អស់ហ្នឹងគឺពួកគេបាត់នៅចំណូលហិរញ្ញវត្ថុមួយធំដើម្បីទប់អំណាចរបស់គេកាលណាគេបាត់ចំណូលហិរញ្ញវត្ថុពីចិនតែចិនអាចជួយហុចលុយតាមកប៉ាវឲ្យលោកហ៊ុនសែនស្អីទៀតបានទេអាចផ្ដល់ជំនួយរបៀបដែលលោកហ៊ុនសែនចង់បានទៀតទេដូច្នេះអ្នកដែលជួយទប់អំណាចលោកហ៊ុនសែនគឺចិននឹងនៅពេលដែលគេបាត់ប្រយោជន៍ធំចិននឹងដកដៃហើយចិននឹងចាប់ផ្ដើមដកបន្តិចម្ដងហើយក្រៅពីប្រទេសចិនដែលនាំយកទំនិញផលិតក្នុងប្រទេសរបស់ខ្លួនចូលមកកម្ពុជារួចដាក់ផ្លាកថាជាផលិតផលរបស់កម្ពុជាជាពិសេស
រួមមានសម្លៀកបំពាក់និងកង់ជាដើមដើម្បីកេងចំណេញលើការមិនបង់ពន្ធនាំចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបនេះកន្លងទៅប្រទេសវៀតណាមក៏ធ្លាប់កេងចំណេញលើប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានេះដែរតាមរយៈការនាំអង្ករវៀតណាមចូលមកកម្ពុជារួចដាក់ផ្លាកជាផលិតផលរបស់កម្ពុជាមុននឹងនាំចេញទៅកាន់ទីផ្សារសហភាពអឺរ៉ុបខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបតែបានស្ដាប់ភាគទី1នៃសេចក្តីរាយការណ៍ពិស្ដាររបស់លោកមានរិទ្ធជំវិញផលប៉ះពាល់អវិជ្ជមានប្រសិនបើសហភាពអឺរ៉ុបសម្រេចដកការអនុគ្រោះពន្ធឬក៏ EBA របស់ខ្លួនចេញពីកម្ពុជាសូមអញ្ជើញលោកនាងរងចាំស្ដាប់ភាគទី2ដែលជាភាគបញ្ចប់នៃសេចក្តីរាយការណ៍ពិស្ដារនេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅព្រឹកស្អែកដែលលោកអ្នកនាងនឹងបានបន្តពិនិត្យនិងស្ដាប់មើលការបរាជ័យរបស់របបលហ៊ុនសែននៅក្នុងការចរចាដោះស្រាយបញ្ហានេះជាមួយនឹងសហភាពអឺរ៉ុបនឹងការព្រមានពីអ្នកវិភាគថាសេដ្ឋកិច្ចកម្ពុជានឹងជួបមហន្តរាយធ្ងន់ធ្ងរប្រសិនបើនៅតែគ្មានដំណោះស្រាយលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់មេដឹកនាំរបបក្រុងភ្នំពេញដែលក្រុមអង្គការសិទ្ធិមនុស្សចាត់ទុកថាជាមេដឹកនាំផ្ដាច់ការលោកហ៊ុនសែននៅថ្ងៃពុធទី31ខែតុលានេះបានព្រមានអ្នកវិភាគដែលរិះគន់ថាបេសកកម្មនៅបរទេសរបស់លោកបរាជ័យនោះថាជាការវិភាគមិនដឹងខ្យល់អីទាល់តែសោះអ្នកវិភាគអះអាងផ្ទុយវិញថាជ័យជំនះរបស់លោកហ៊ុនសែនគឺសម្រាប់តែប្រយោជន៍ផ្ទាល់ខ្លួនមិនមែនសម្រាប់ជាតិទេ បាទបើទោះបីជារងការរិះគន់ជំទឺថាបានរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរដោយសារតែការរំលាយគណៈបក្សសង្គ្រោះជាតិក៏មេដឹកនាំរបបឯកបក្សគឺលោកហ៊ុនសែននៅតែប្រកាសអះអាងថាការធ្វើបែបនេះគឺត្រឹមត្រូវនិងធ្វើឲ្យជីវភាពសេដ្ឋកិច្ចនយោបាយនិងសង្គមរបស់ប្រជាពលរដ្ឋមានភាពល្អប្រសើរបើប្រៀបធៀបទៅនឹងពេលក្រោយការបោះឆ្នោតនាអាណត្តិមុនដែលអស្ថិរភាពសង្គមកើតមានឡើងក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិច្រានចោលការចោទប្រកាន់ទាំងនេះនិងថាលោកហ៊ុនសែនកំពុងតែព្យាយាមបិទបាំងទង្វើអាក្រក់របស់ខ្លួនបាទជុំវិញករណីដំណើរទស្សនកិច្ចរបស់អ្នកស្រីរ៉ូណាស្មីតនៅកម្ពុជានៅវិញពលរដ្ឋមានចំនួនដីធ្លីចំនួន2សហគមន៍នៅរាជធានីភ្នំពេញបាននាំគ្នាដាក់ញត្តិស្វែងរកកិច្ចអន្តរាគមន៍ពីតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាគឺអ្នកស្រីរ៉ូណាស្មីតនៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅទីក្រុងភ្នំពេញមន្ត្រីការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិបានចេញមកទទួលញត្តិនិងសន្យាដាក់ជូនអ្នកស្រីរ៉ូណាស្មីតហើយប្រាប់ក្រុមអ្នកដែលមានចំនួនដីធ្លីថាស្ថាប័នអន្តរជាតិមួយនេះតែងតែឃ្លាំមើលអំពីបញ្ហាចំនួនដីធ្លីនេះជាប់ជាប្រចាំបាទលោកនាងជាទីមេត្រីនៅឯខេត្តភីអេសានឯនោះជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីអះអាងថាចំនួនឈើឆ្លងដែនទៅកាន់ប្រទេសវៀតណាមនៅតែកើតមានឥតឈប់ឈរបើទោះបីជាអាជ្ញាធរខេត្តនេះនឹងអ្នកវិភាគលើកឡើងថាប្រមុខរដ្ឋាភិបាលល្មមឈប់ប្រើពាក្យសម្ដីអាម៉ឹងខ្វះសិលធម៌និងសុជីវធម៌ចំពោះមុខមហាជនជាពិសេសចំពោះមុខសិស្សនិស្សិតបែបនេះតទៅទៀតបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញរឿងនេះឯងទៅណាងាប់ទៅប្រត់ប្រាស់ទៅណាប្រត់ប្រាស់ទៅក៏មកបបួលអញទៅជាមួយអញមិនទៅជាមួយឯងទេចំណុចខ្សោយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអ្នកវិភាគនិងជាចាស់ទុំមួយរូបនៅក្នុងសង្គមខ្មែរគាត់សម្គាល់ឃើញនោះគឺការភ័យខ្លាចមិនបានក្រាញអំណាចយូរតទៅទៀតរបស់លោកដែលកាន់អំណាចជាង33ឆ្នាំទៅហើយនេះលោកបណ្ឌិតឡាវម៉ុងហៃមិនភ្ញាក់ផ្អើលទៅនឹងភាពក្រេវក្រោធច្រឡោតខឹងឡំប៉ារបស់លោកហ៊ុនសែនរាល់ពេលដែលលោកសំរងស៊ីឬក៏នរណាម្នាក់
ដែលហ៊ាននិយាយប៉ះចំចំណុចរសើបលោកនេះទេមុនមកនិយាយប៉ះទៅដល់ចំណុចខ្សោយរបស់គាត់នេះគាត់តែប្រតិកម្មខ្លាំងហើយពេលខ្លះគឺប្រើពាក្យអសុរោះបាទហើយខ្ញុំផ្ទាល់ខ្លួនខ្ញុំនោះក៏គាត់មានប្រើដែលសម្ដីមិនជាអសុរោះណាទេក៏ប៉ុន្តែគឺវាអសុរោះណាបាទមកលើខ្ញុំនៅពេលដែលខ្ញុំនេះទៅគឺខ្ញុំមានអធិប្បាយអីអញ្ចឹងទៅឲ្យប៉ះពាល់ទៅដល់ចំណុចរសើបរបស់គាត់នឹងបាច់ចេះបាទដោយសារតែចំណុចរសើបនេះឯងហើយទើបលោកហ៊ុនសែនតែងតែបង្ហាញចរិតពិតរបស់លោកនៅកណ្ដាលចំណោមមហាជនទោះជានៅចំពោះមុខសិស្សនិស្សិតដែលអាយុស្ទើរស្មើចៅរបស់លោកដែលជាទំពាំងស្នងឫស្សីហើយលោកហ៊ុនសែនហាក់មិនខ្វល់អំពីការផ្ដាល់គំរូល្អឬអាក្រក់ដល់ទំពាំងទាំងនេះនោះទេថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យ Western ប្រមាណជាង 4000 នាក់នៅឯមជ្ឈមណ្ឌលកោះពេជ្រនាព្រឹកថ្ងៃទី13ខែកុម្ភៈនេះលោកហ៊ុនសែនខឹងលោកសំរងស៊ីយ៉ាងខ្លាំងរឿងបបួលឲ្យឈប់ធ្វើនាយករដ្ឋមន្ត្រីត្រឹមអាយុ65ឆ្នាំព្រោះលោកសំរងស៊ីថាលំមដល់ពេលឈប់រៀងខ្លួនហើយដោយសារតែវ័យកាន់តែចាស់ជរាណាស់ដែរទុកឲ្យក្មេងចំនួនក្រោយកាន់កិច្ចការដឹកនាំប្រទេសនេះម្ដងហើយកុំឡប់មកបបួលអាយុ65ឆ្នាំឈប់ទាំងអស់គ្នាចុះឯងអ្នកជាប់គុកសោះរត់ចោលស្រុកសោះមកបបួលអញជានាយករដ្ឋមន្ត្រីក្នុងកណៃឈប់ជាមួយឯងដូចគ្នាអានេះខូចវិញមិនខូចទេអានេះវាឈួតហ្មងឈួតហ្សែនរបស់វាឈួតហ្មងឯងទៅណាងាប់ទៅព្រាត់ប្រាស់ទៅណាព្រាត់ប្រាស់ទៅក៏មកបបួលអញទៅជាមួយអញមិនទៅជាមួយឯងទេវាមិនសុខវាមិនសាប់វាស្អីវាអាមួយនេះហើយដាក់ទៅឯងចាំមើលណាងាប់មុនណាឯងអាយុច្រើនជាងអញឯងងាប់មុនអញអត់នឹងបានឃើញមុខគ្នាទេវាខូចពេកក្រោយរំលាយគណៈបកសង្គ្រោះជាតិនិងហាមឃាត់សិទ្ធិនយោបាយមន្ត្រីគណៈបកប្រឆាំងចំនួន118នាក់បានសម្រេចរួចមកលោកហ៊ុនសែនបានតាំងចិត្តថាឈប់ជ្រលក់មាត់រកមន្ត្រីគណៈបកប្រឆាំងតទៅទៀតហើយព្រោះលោកចាត់ទុកក្រុមនេះថាជាក្រុមក្រៅច្បាប់ឬអូទាមជាដើមក៏ប៉ុន្តែលោកហ៊ុនសែនផ្អាកបានតែមួយរយៈខ្លីប៉ុណ្ណោះមិនយូរប៉ុន្មានលោកនៅតែទ្រាំលែងបាននិងបន្តប្រើភាសាអសុរោះអាមឹងនិងពោពេញទៅដោយកំហឹងនិងហិង្សាបានលឺកងរំពងតាមវិទ្យុទូរទស្សន៍និងបណ្ដាញផ្សព្វផ្សាយរបស់លោកបណ្ឌិតឡាវម៉ុងហៃយល់ថាមេដឹកនាំមិនគួរយកវេទិកាជួបសិស្សនិស្សិតមកឆ្លោះគ្នារឿងនយោបាយបែបនេះនោះទេផ្ទុយទៅវិញលោកហ៊ុនសែនគប្បីយកវេទិកាបែបនេះដើម្បីផ្សព្វផ្សាយនិងបណ្ដុះគំនិតអប់រំនិងសិលធម៌សុជីវធម៌សង្គមទើបប្រសើរជាងវេទិកាអញ្ចឹងមិនសមយើងនិយាយពីរឿងនយោបាយអីនេះទេគឺខ្ញុំថាគួរតែយកវេទិកា